មានថ្ងៃមួយ Zoro គាត់បានឈរសន្លឹងពីលើកំពូលភ្នំទៅគាត់ក៏បានឃើញជាមួយនឹងកន្លែងហាត់គុនដាវមួយដែលយើងហៅថាគឺជា dojo ហើយបន្ទាប់មកគាត់ក៏បានចុះពីលើភ្នំហ្នឹងទៅហើយក៏បានស្រែកនៅខាងមុខ dojo ថានៅហ្នឹងមានវិណាគេខ្លាំងអត់ចេញមកវាយគ្នាព្រោះគាត់ចង់លក្ខណៈថា challenge ឬក៏ប្រកួតគ្នាអញ្ចឹងណាហើយបន្តមកទៀត Shimotsuki Koshiro ដែលជាកូនរបស់តា Kozaburu ហ្នឹងគាត់ក៏បានចេញមកហើយក៏បាននិយាយថាមានតាល្អិតហើយ Zoro គាត់ក៏បានតបថាឃើញគាត់តូចអញ្ចឹងមែនតែគាត់ខ្លាំងណាស់កុំមើលងាយគាត់ហើយគ្រូ Koshiro ហ្នឹងគាត់ក៏បានសើចហើយគាត់ក៏បាននិយាយថា very well អញ្ចឹងគាត់នឹងទទួលជាមួយ challenge ហ្នឹងចោះក្នុងលក្ខខណ្ឌប្រកួតហ្នឹងបើសិនជា Zoro ឈ្នះគាត់នឹងយកជាមួយ dojo ហ្នឹងហ្មងហើយបើសិនជាគាត់ចាញ់គាត់នឹងព្រមហាត់រៀននៅកន្លែងហ្នឹងអញ្ចឹងទេលក្ខលក្ខខណ្ឌដែល Zoro គាត់ដាក់ហ្នឹងគឺខូចមែនតើលក្ខណៈថាឈ្នះក៏ចំណេញចាញ់ក៏ចំណេញហើយបើសិនជាតាញ់វិភាគខ្ញុំគិតថាគាត់ចង់ហាត់នៅកន្លែងហ្នឹងចង់ចង់ចង់សុំគេហាត់រៀនក្បាច់ដាវកុំតែលក្ខណៈថាគាត់រៀងឆ្មើងឆ្មៃមិនចង់សុំគេទៅផ្ទាល់ក៏លក្ខណៈថាឆ្លេងវាយគ្នាអញ្ចឹងទៅហើយមុនចាប់ដើមការវាយហ្នឹង Zoro ក៏បានសួរទៅកាន់គ្រូ Koshiro ថាតើគាត់អាចប្រើដាវទាំងអស់ហ្នឹងបានអត់ហើយគ្រូ Koshiro គាត់ក៏បាននិយាយថាបានតាចង់ប្រើប្រហែលក៏បានដែរហើយ Zoro គាត់ក៏បានចាប់ដាវចំនួន9ដើម្បីទុកត្រៀមវាយ Vai sentar, vai sentar, vai sentar no estado.